chiêm nẹ pro yut nơi tai mu mot ong a than khla ka pia song kha pro corona nơi kum riem kop a so su chu cho teang yum thngai mun nơi sniem chong chuoy phliem krop tu ti bong pon pro chia krop kria sum cham kom bai phlek khluon tung yeung tuon tuon pro chlong chok yok chiv ត្រូវការពីទាំងអស់គ្នាប្រុងប្រយ័ត្នគ្រប់ទិសទីសម្ដេចពុកប្រឹងសុខីខំទប់ស្កាត់អោយបានកូរ៉ូណាវាឆ្លងរាតត្បាតទៀតហើយណាកូរ៉ូណាសាហាវខូខើពេកក្រៃណាកូរ៉ូណាញុំញីបងប្អូនគ្រប់អាត្មាកូរ៉ូណាសូមអង្វរចិត្តកុំគិតថាវាជារឿងធម្មតាកូវីដប្រហាសង្ខារមនុស្សលោករាល់ថ្ងៃគឺបីកុំបីការពារអនុវត្តអនុណាម័យរៀងរាល់ថ្ងៃកុំភ្លេចឡើយមេរោគបំលែងឆ្លងទាំងចាក់ក្មេងអត់បីឈប់ឈរយើងប្រឹងបន្តថ្ងៃមួយនឹងបានធូរស្បើយក្រុមក្រសួងខំលះបង់ចង់ជំនះឆ្លងដល់ត្រើយអោពូមីងបងប្អូនអើយកុំភ្លេចឡើយកូរ៉ូណាកូរ៉ូណាវាឆ្លងរាតត្បាតទៀតហើយណាកូរ៉ូណាសាហាវខូខើពេកក្រៃណាកូរ៉ូណាញោមញីបងប្អូនគ្រប់អាត្មាកូរ៉ូណាសូមអង្វរចិត្តកុំគិតថាវាជារឿងធម្មតាកូវីដប្រហាសង្ខារមនុស្សលោករាល់ថ្ងៃគឺបីកុំបីការពារអនុវត្តអនុណាម័យរៀងរាល់ថ្ងៃកុំភ្លេចឡើយមេរោគបំលែងឆ្លងទាំងចាក់ក្មេងអត់បីឈប់ឈរយើងប្រឹងបន្តថ្ងៃមួយនឹងបានធូរស្បើយក្រុមក្រសួងខំលះបង់ចង់ជំនះឆ្លងដល់ត្រើយអោពូមីងបងប្អូនអើយកុំភ្លេចឡើយកូរ៉ូណាកូរ៉ូណាវាឆ្លងរាតត្បាតទៀតហើយណាកូរ៉ូណាសាហាវខូខើពេកក្រៃណាកូរ៉ូណាញោមញីបងប្អូនគ្រប់អាត្មាកូរ៉ូណាវាឆ្លងរាតត្បាតទៀតឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុស